ដែលសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចាសម្តេចមានប្រសាសន៍ថាគឺមានគម្រោងសាងសង់នៅអគារអន្តេវាសិកដ្ឋានសម្រាប់សិស្សនិស្សិតជាស្ត្រីដែលបានស្នាក់នៅរៀនសូត្រខណៈពេលដែលចំនួនស្ត្រីនៅពេលបច្ចុប្បន្ននេះដែលបានចូលថ្នាក់ឧត្តមសិក្សាគឺមានការធ្លាក់ចុះ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍នៅក្នុងពិធីប្រកាសសញ្ញាបត្រជួលនិស្សិតសាកលវិទ្យាល័យ Western នៅព្រឹកថ្ងៃទី26ខែមករារីរដ្ឋាភិបាលកំពុងពិនិត្យសាងសង់អន្តេវាសិកនៅទីកន្លែងណាមួយបន្ថែមអន្តេវាសិកដែលមានសពថ្ងៃនេះសម្តេចតេជោបញ្ជាក់ថាប្រហែលជាយើងនឹងចាប់ឈានយករៀបចំអន្តេវាសិកសម្រាប់និស្សិតជាស្ត្រីនិងនិស្សិតក្រីក្របន្ថែមទៀត ដើម្បីជួយផ្តល់លទ្ធភាពដល់ពួកគាត់បន្តការសិក្សានៅថ្នាក់ឧត្តមការបញ្ជារបស់សម្តេចតេជោគឺនៅគ្រាដែលសម្តេចកាត់សម្គាល់ឃើញថាអត្រានិស្សិតស្រីបោះបង់ចោលការសិក្សានៅថ្នាក់ឧត្តមនៅតែមានចំនួនច្រើននៅឡើយពិសេសនៅថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់សម្តេចតេជោហ៊ុនសែនបញ្ជាក់ថា អន្តេវាសិកមិនមែនធ្វើនៅតែទីក្រុងភ្នំពេញនោះទេតាមបណ្ដាខេត្តក៏ត្រូវរៀបចំគ្រប់សាលាវិទ្យាល័យដែលសម្តេចបានសាងសង់ចាប់ពីឆ្នាំ2016គឺសម្តេចតែងតែសាងសង់កន្លែងស្នាក់នៅរបស់គ្រូបង្រៀននិងអគារសិស្សវិទ្យាល័យផងដែរខ្ញុំក៏កំពុងតែពិនិត្យដើម្បីអាចនឹងកសាងអន្តេវាសិកនៅទីកន្លែងណាមួយបន្ថែមលើអន្តេវាសិកដែលមានសពថ្ងៃនេះ ហើយជាយើងនឹងចាប់ឈានយករៀបចំអន្តេវាសិកសម្រាប់និស្សិតជាស្ត្រីនិងនិស្សិតក្រីក្របន្ថែមទៀតខ្ញុំកំពុងពិនិត្យអំពីបញ្ហាហ្នឹងបន្ថែមដោយនិស្សិតបរទេសដែលនឹងមករៀនដូចជាកន្លងទៅយើងឲ្យទៅទីមុនហើយខ្ញុំទៅមកឌីវកន្លងទៅមកឌីវឲ្យយើងពីរ យើងក៏ឲ្យមកឌីវដោះណាដើម្បីមករៀននៅប្រទេសរបស់យើងរៀននៅប្រទេសរបស់យើងអញ្ចឹងយើងត្រូវមានអន្តេវាសិកដើម្បីជំរុញដំណើរការនៃការសិក្សាស្នាក់នៅរបស់សិស្សនិស្សិតហើយជាពិសេសនិស្សិតជានារីនិស្សិតជាបុរសដោះស្រាយបានតាមរយៈ នៃការជ្រកកោននៅតាមវត្តប៉ុន្តែនិស្សិតជានារីមិនអាចទៅនៅតាមវត្តបានទេយោងទៅតាមរបាយការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញថានៅក្នុងឆ្នាំសិក្សា 2021-2022អត្រាសិស្សដែលបោះបង់ចោលការសិក្សានៅកម្រិតមធ្យមសិក្សាទុតិយភូមិឬកម្រិតវិទ្យាល័យមានប្រមាណ 18.5% និងអត្រាត្រួតថ្នាក់1.1%របាយការណ៍របស់ក្រសួងអប់រំស្តីអំពីសមិទ្ធផលសម្រេចបានរយៈពេល 5 ឆ្នាំពីឆ្នាំ 2018 ដល់ឆ្នាំ 2022 បានឥតដឹងដែរថាគ្រឹះស្ថានឧត្តមសិក្សានៅទូទាំងប្រទេសមានចំនួន 130 នៅក្នុងនោះគ្រឹះស្ថានឧត្តមសិក្សារដ្ឋ 48 និងឯកជន 82 ក្រសួងបានបន្តទៀតថានិស្សិតកំពុងសិក្សានៅឧត្តមសិក្សាមានចំនួន 198,763 នាក់ក្នុងនោះស្ត្រី 98,535 នាក់ស្មើនឹង 49.67% នៅក្នុងនោះនិស្សិតបរទេសអាហារូបករណ៍ 159 នាក់ស្រី 74 នាក់ស្មើនឹង 46.54%